ឡូញៀបសួរឡូញៀបសួរបងហ่ะបងបងឡើយតនែបងយ៉ាងបងបងតនែបងហ่ะបងតនែអត់អីទេបងព្រោះឡើយខ្ញុំជាប់រវល់ធ្វើការងារតិចបងណាបាទបងចាំមើលកូនចៅរបស់ឯងហ្នឹងវាអាចក្អេងក្អាំងជាមួយនឹងយើងបានទេព្រោះឯងច្បាស់ជាងាប់អើយអើយអើយលងមិនខ្វល់ដល់គ្នារបស់ឯងមានប្រមាណអ្នកទេតែទៅលៀបៀអស់ពេលណាក្លាអឹកអូនណាបងនងឯងឡាញ់បងខ្លាំងឯងខ្លាំងខ្លាំងខ្លាំងអូសុំបើសុំបងងាប់ទៅងាប់តាមបងអត់អញ្ចឹងអាឈុតគាត់ទៅស្រឡាញ់គ្នាឲ្យដល់ថ្នាក់ឲ្យគេងាប់តាមដែរហឺយ៉ាប់ចុយម៉ែទៅកងឡានគេមែនតាហាងនំពេញស្គាល់សឹងគ្រប់កន្លែងប៉ុន្តែមិនដែលបានចូលច្រាស់ច្រមទេអង្គុយចាំគេក្នុងឡានអញ្ចឹងអើយវេទនាណាស់មកព្រោះដែរបងវាមកថាserious barusan ke as my and of the duck was and the more which I have to see about that on the alone to know ala and go to na na ផ្ទះណាគឺសัตว์បលាំងកាសបាទចាប់បានពីសមុទ្រណាជាសមុទ្របាទឥឡូវកំពុងឲ្យវាផ្ងាពួរបាទនេះកំពុងកាពួរបាទនេះគឺសัตว์បលាំងកាសបាទធ្លាប់ឃើញអ្នកណាធ្លាប់ឃើញហើយបាទឃើញឥឡូវចង់ឲ្យផ្ងាផ្កាប់ទៅវិញបាទកាប់លេងនេះវាផ្កាប់លេងបាទបងសាខ្ញុំធ្លាប់ប្រាប់ខ្ញុំថាមិត្តភ័ក្ដិខ្ញុំម្នាក់ផ្សេងហ្នឹងអត់ល្អទេអត់ឲ្យខ្ញុំដើរជាមួយអត់ឲ្យខ្ញុំទៅណាជាមួយតែទីបំផុតគាត់ក៏ទៅចោលខ្ញុំហើយទៅយកម្នាក់ផ្សេងហ្នឹង